នៅទេសនាខ្ញុំទីណាហើយមួយក៏យកបានប្រទានគ្រប់គ្នាតែយកយកបានប្រទានហ្នឹងអាចទៅញោមតែបានបងប្រមអង្គដែរមិនទៅបានតែមួយយកទៅបានប្រទានហ្នឹងយកមកប្រទានហ្នឹងទៅខ្ញុំចាលោកចាមុនមកមុនមកទៅអើឆានទៅខូចអានេះទៅខូចអូបាញ់បាត់តូចទៅហើយអាពេលដែលទទួលភេទជារួចកញ្ញាទៅជួបរាជាគណៈរួចរាជាគណៈគ្រូគណៈតែចាំដល់ពេលនេះចូលរកម្ដងទៀតអង្គតូចតូចទៅអាគុណចាំទៅអង្គរកឲ្យតែទៅអស់មកតែចាស់ហើយលេងកម្មវិធីលោកទៀតផងដាក់នមោទនាកាប់ទៅធ្វើរកៀងនោះប្រែអាចធ្វើរកៀងនោះតែតតរប្រទេសកាសទៀតណាទេភាសាទៀតគឺថាគួរមកព្រួលកណ្ដាលតាមតែតាមចប់តាមគាត់ឯងព្រួលទៅណាកណ្ដាលសូមអនុមោទនីពីដៃគឺពុទ្ធបរិស័ទណាដែលបានជួយមកពីខាងខាងអ្នកលឿនពោខាងអ្នកលឿនក៏មានទឹកអាមិនទេប្រពៃនេះហើយខាងរឿងផងប្រពៃផងតែខាងប្រពៃនេះខាងខណ្ឌសេចក្ដីណាដែលមានសភាជាខ្លាបានសភាសុភិតជាដល់ប្រសំទៅមួយរួចមក105អង្គហើយ215អង្គណាដូច្នេះគឺថាតែកម្លាំងទឹកចិត្តសភារបស់ពុទ្ធបរិស័ទនេះគឺថាធំធេងណាស់ប៉ុណ្ណឹងហើយក៏ជឿមកតាំងពីរាជធានីភ្នំពេញនៅប៉ុណ្ណឹងខាងខណ្ឌសេចក្ដីទីលេខ6គោតែខ្ញុំសូមជៀបនាំថាអនុមោទនាគ្រិស្នាបុណ្យទាំងអស់គ្នាបាទសូមអនុមោទនាសិរីកិត្តិយសនាមតាកាស្មាយបងប្អូននៃខ្ញុំមានដល់ខ្ញុំខ្ញុំមកឲ្យអង្គមិនដល់អង្គមិនដល់ខ្ញុំនេះខ្ញុំឲ្យខ្ញុំអូនៃគុណដំនៅដកដកនឹងឯងបងសូមអនុមោទនាបងពុទ្ធបរិស័ទខាងបងគុណបរិយបងតែសូមអរយោបងបានស្គាល់បន្តទៀតណាបងyeah
ាព្រះថ្ងៃណាប្រោខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះអរិយសង្ឃនោះហើយគោរពគោរពអនុមោទនាយេចៈសង្ឃាអតីតាចៈយេចៈសង្ឃាអនាគតាបញ្ចោបញ្ញាចៈយេសង្ឃាអហង្វន្តិនិសាពេតិព្រះសង្ឃមេណាណៃជាព្រះសង្ឃនៅបានសម្រេចមេនិថោកណោទៅហើយក្រៃសង្ឃទាំងឡាយឯណាតែជាព្រះសង្ឃនៅបានសម្រេចមេនិថោក្នុងកាលខា